បាទជំរាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋកសិករប្រចាំប្រទេសកម្ពុជាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានធ្វើវីដេអូមួយទៀតបាទជូនពរដល់បងប្អូនបាទដែលតែងតែគ្រប់គ្រងជាសុជាតិជាពិសេសបងប្អូនតែងតែគ្រប់គ្រងផលិតផលតាក់ទ័រចលឌីនៅក្រោយខ្ញុំនេះបាទបងប្អូនគឺរាល់ថ្ងៃនេះគឺបងប្អូនមានការគ្រប់គ្រងទាំងមួយទឹកហើយនឹងថ្មីអញ្ចឹងបងប្អូនដែលមានបំណងចង់ប្រើថ្មីបងប្អូនក៏អាចតាក់ទងមកជាសុជាតិហើយបងប្អូនដែលចង់ប្រើមួយទឹកក៏បងប្អូនអាចតាក់ទងមកជាសុជាតិបងដែរអញ្ចឹងក្រុមហ៊ុនយើងមានជំរឿសឲ្យបងប្អូនមានលទ្ធភាពប្រើមួយទឹកក៏បងប្អូនអាចបាទតំណាក់តម្រងជាសុជាតិបាទទិញបានបងប្អូនចង់ប្រើថ្មីក៏បងប្អូនអាចតំណាក់តម្រងជាសុជាតិបងប្អូននេះគឺជាប្រភេទតាក់ទ័រមួយទឹកដែលបាទដែលខ្ញុំបានប្រាប់បងប្អូននេះគឺបាទជាប្រភេទតាក់ទ័រដែលមកនៅស្អាតអញ្ចឹងបងប្អូនដែលមានលទ្ធភាពចង់ប្រើមួយទឹកបងប្អូនក៏អាចទិញមួយទឹកពីក្រុមហ៊ុនរបស់តាក់ទ័រចនវាផងដែរអញ្ចឹងវីដេអូនេះគឺចង់ធ្វើឲ្យបងប្អូនដឹងថាបាទក្រុមហ៊ុនយើងខ្ញុំមានទាំងមួយទឹកមានទាំងថ្មីបាទសូមអរគុណសូមជម្រាបលាត្រាក់ទ័រចនឌីជាទំនុកចិត្តរបស់លោកអ្នកនាំចូលនឹងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia